กำลังไม่รวมสามัคคีไม่ปวดเลยเรียกดำเต็กพวกมัน ประกาศนาเนียงขยมសូมกราบถวายบังคมพระเดชคุณกรุปองសូមគោរពលោកប្រធានស្ដីទីសំរងស៊ីសូមគោរពលោកជំទាវមូសុភួរអនុប្រធានគណៈបក្សប្រជាជាតិនិងគោរពលោកអេងឆាអៀងនិងគណៈកម្មការទាំងអស់នៅក្នុង CNPO ចាថ្នាក់ដឹកនាំទាំងអស់ជាទីគោរពចានាងខ្ញុំមានកិត្តិយសណាស់ថ្ងៃនេះដែលយើងទាំងអស់គ្នាបានមកចូលរួមដើម្បីរំលឹកខួប2ឆ្នាំនៃគណៈបក្សសង្គ្រោះជាតិក្រៅប្រទេសនេះជាព្រលឹងខ្មែរស្នេហាជាតិយើងទាំងអស់គ្នាដែលយើងនៅក្រៅប្រទេសមានពិតបតៃយើងត្រូវការចូលរួមទាំងអស់គ្នាដើម្បីស្ដារនៅលទ្ធិជាតិតៃក៏ដូចជាស្ដារនៅព្រលឹងជាតិខ្មែររបស់យើងចាជាកិច្ចបន្តនាងខ្ញុំប្រកាសណាសូមនិមន្តបដិជគុណបុត្របន្ទិញសូមព្រះអង្គមេត្តាចូលរួមក្នុងកម្មវិធីនេះសូមគ្រប់និមន្តព្រះអង្គជំរាបពរញាតិញោមកណ្ណាគុណម្ចាស់គ្រប់ព្រះអង្គជាទីគោរពសក្ការៈលោកសំរងស៊ីប្រធានស្ដីទីគណៈបក្សសង្គ្រោះជាតិលោកជំទាវអេដាមអនុប្រធានគណៈបកលោកប្រធានគណៈបកសង្គ្រោះជាតិក្រៅប្រទេសសហការីនីគ្រប់លំដាប់ថ្នាក់ជាទីស្រឡាញ់រាប់អានយ៉ាងជ្រាលជ្រៅពីអាត្មាក្នុងសេចក្តីថ្លែងការណ៍អបអរសាទរខួប2ឆ្នាំនៃការបង្កើតគណៈបកសង្គ្រោះជាតិនេះញាតិញោមពុទ្ធបរិស័ទលោកស្រីបានជ្រាបស្រាប់ហើយថាប្រយថ្ងៃទី16ខែវិច្ឆិកាឆ្នាំ2017ក្រុមកាន់អំណាចនៅក្នុងទីក្រុងភ្នំពេញអ្នកកាន់អំណាចនៅក្នុងទីក្រុងភ្នំពេញបានប្រើគោលការណ៍តុលាការរណបក្រុមគូសាលោកហ៊ុនសែនរំលាយគណៈបកសង្គ្រោះជាតិក្រោយពីការរំលាយរបស់របបក្រុងភ្នំពេញគណៈបកសង្គ្រោះជាតិក្រៅប្រទេសក៏បានបង្កើតឡើងហើយបានដើរតួនាទីយ៉ាងសំខាន់ធ្វើឲ្យចរន្តនយោបាយគណៈបកសង្គ្រោះជាតិដែលរបបក្រុងភ្នំពេញប្រឹងចិនពន្លិចឆន្ទៈរាស្ត្រនោះនៅមានសកម្មភាពយ៉ាងសកម្មហើយទំនាក់ទំនងនៅជាមួយនឹងអន្តរជាតិក៏គណៈបកសង្គ្រោះជាតិក្រៅប្រទេសបន្តធ្វើកិច្ចការនេះបានយ៉ាងល្អប្រសើរស្របពេលជាមួយគ្នាក្នុងការអបអរសាទរខួប2ឆ្នាំជាមួយនឹងការទទួលបាននៅប្រធានថ្មីរបស់គណៈបកសង្គ្រោះជាតិនេះគឺជាសក្ខីភាពជាក់ស្ដែងនៃការខំប្រឹងប្រែងរបស់ថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិគ្រប់ទ្វីបនិងគ្រប់សាខាគ្រប់ឋានានុក្រមចលនានយោបាយរបស់គណៈបកសង្គ្រោះជាតិក្រៅប្រទេសបានប្រឹងប្រែងជួយរក្សាព្រលឹងជាតិរបស់ប្រជារាស្ត្រខ្មែរនិងអ្នកនយោបាយស្នេហាជាតិខ្មែរឲ្យរស់រវើកនិងមានសកម្មភាពយ៉ាងស្វិតស្វាញដើម្បីតស៊ូប្រឆាំងជាមួយនឹងការជិះជាន់អំពីក្រុមគ្រួសារលោកហ៊ុនសែនញាតិញោមជាថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិគ្រប់រូបក្នុងនាមជាអ្នកជាតិនិយមក្នុងនាមជាគណៈបកដែលការពារឆន្ទៈរាស្ត្រយើងមិនត្រូវអស់សង្ឃឹមក្នុងការតស៊ូរបស់ពួកយើងទេដោយញាតិញោមលោកស្រីបានជ្រាបស្រាប់ហើយគោលបំណងធំរបស់គូបដិបត្តិពួកគេមិនមែនត្រឹមតែខំប្រឹងរំលាយរចនាសម្ព័ន្ធគណៈបកសង្គ្រោះជាតិដោយប្រើគោលការណ៍តេឡេការដុល្លារនោះទេប៉ុន្តែបំណងធំរបស់ពួកគេគឺគេប្រឹងបំបែកអ្នកគ្រប់គ្រងនិងគម្រាមឲ្យចុះចូលជាមួយនឹងបកគេដែលមិនស្របជាមួយនឹងឆន្ទៈដើមរបស់ប្រជាពលរដ្ឋខ្មែរលើពីនោះទៅទៀតរបបក្រុងភ្នំពេញក្រៅពីការគម្រាមកំហែងនិងធ្វើទរណកម្មយ៉ាងសាហាវព្រីផ្សៃរបបក្រុងភ្នំពេញក៏បានប្រើគ្រប់មធ្យោបាយដើម្បីបិទច្រកនយោបាយមិនឲ្យយើងដែលមានឆន្ទៈការពារផលប្រយោជន៍ខ្មែរមានឱកាសបម្រើជាតិយើងតាមបំណងរបស់ពួកយើងញាតិញោមជ្រាបស្រាប់ហើយថាត្រកូលផ្ដាច់ការមួយត្រកូលនេះបានប្រឹងបំផ្លាញមិនត្រឹមតែឆន្ទៈរបស់រាស្ត្រខ្មែរម្ចាស់ប្រទេសនោះទេពួកគេក៏បានប្រឹងបំផ្លាញសូម្បីតែទឹកចិត្តនិងស្មារតីជាតិ
có kỳ thơ tư tê cục dạng đầm bay ôi phụ dương bọc bong cả tỏ xuống rồi bọc phụ dương dạng na có đôi cho nó không tin tập hiệp trong cuộc mục này cả ở sát tổ khu pi năm này cả bằng cờ cận bạc sông cửu chiết ní mà miền bom non trong châu room trong này nhờ chia sẻในยุคบ่ายมุ้ยสำหรับประเทศคณะปะสงฆ์ครูเจียดกล่าวประติทำไมนี้សូមញាតិញោមដែលជាថ្នាក់ដឹកនាំទទួលការងារថ្មីបន្ទាប់អំពីអាណត្តិចាស់របស់លោកអ៊ុងរិទ្ធីដែលជាថ្នាក់ដឹកនាំដំបូងគេហើយបានបង្ហាញគំរូយ៉ាងល្អចំពោះដំណើរការនៃការរួបរวมគណៈបកសង្គ្រោះជាតិក្រៅប្រទេសដំណើរការនៃការទទួលបានប្រធានគណៈបកសង្គ្រោះជាតិក្រៅប្រទេសថ្មីគឺលោកមែនវណ្ណានេះថ្មមើលឃើញថាជាគំរូដ៏ល្អដែលអ្នកប្រជាធិបតេយ្យយើងបានបង្ហាញហើយសបបញ្ជាក់ថាអ្នកប្រជាធិបតេយ្យមានផែនការជាតិនិងផែនការបកច្បាស់លាស់ក្នុងការបម្រើជាតិរបស់ខ្លួនមិនដែលធ្លាប់មានទេការរៀបចំផ្លាស់ប្ដូរប្រធានបដូវវេនស្របតាមអាណត្តិដែលបានចែងមានតែគណៈបកសង្គ្រោះជាតិក្រៅប្រទេសនេះតែមួយគត់ដែលបានរៀបចំដំណើរការផ្លាស់ប្ដូរប្រធានដឹកនាំបកបន្តវេនដើម្បីធានាអំពីការដឹកនាំបកឲ្យបានកាន់តែមានប្រសិទ្ធភាពខ្ពស់ជាងបច្ចុប្បន្នយ៉ាងណាក៏ដោយចុះបើមិនមានការសម្របសម្រួលពីលោកអ៊ុងរិទ្ធីលោកជាគឹមលីព្រមទាំងក្រុមប្រឹក្សាពិបាលគណៈបកសង្គ្រោះជាតិគ្រប់ទ្វីបរៀបចំព្រឹត្តិការណ៍និងរៀបចំការផ្លាស់ប្ដូរតំណែងនេះក៏យើងមិនអាចមានការផ្លាស់ប្ដូរតំណែងថ្ងៃនេះបានយ៉ាងរលូននោះដែរមេរៀនគំរូនេះយើងសង្ឃឹមថាគណៈបកសង្គ្រោះជាតិនៅថ្ងៃមួយនឹងមានលទ្ធភាពដឹកនាំប្រទេសបម្រើប្រជាពលរដ្ឋស្របតាមឆន្ទៈរបស់ពួកគាត់ហើយនៅក្នុងគណៈបកសង្គ្រោះជាតិក៏នឹងមានការរៀបចំគំនិតទម្រង់ដឹកនាំឲ្យបានល្អដូចជាមេរៀនថ្ងៃនេះដែលពួកយើងកំពុងតែធ្វើយ៉ាងណាក៏ដោយចុះក្នុងនាមជាអ្នកស្នេហាជាតិក្នុងនាមជាអ្នកធានានិងការពារឆន្ទៈប្រជារាស្ត្រយើងត្រូវតែមានការបដិញ្ញាចិត្តខ្ពស់ចំពោះជាតិបើសិនជាការបដិញ្ញាចិត្តត្រឹមតែការពារបកសង្គ្រោះជាតិហើយទុកជាតិយើងឲ្យឆ្ងាយពីពួកយើងដំណើរការនៃការស្រោចស្រង់ជាតិស្របតាមបាវចនាសង្គ្រោះបំរើនឹងការពារយើងនឹងមិនអាចដើរដល់បាវចនានិងផែនការជាតិរបស់យើងនោះទេទន្ទឹមនឹងការបដិញ្ញាចិត្តការពារបកនិងឆន្ទៈរាស្ត្រយើងក៏ត្រូវមានការបដិញ្ញាចិត្តឲ្យបានខ្លាំងក្លារឹងមាំចំពោះជាតិរបស់ពួកយើងប្រកាសណាស់ជាតិកម្ពុជាមិនមែនជាកម្មសិទ្ធិរបស់ត្រកូលផ្ដាច់ការណាមួយនោះទេវាជាកម្មសិទ្ធិរួមគ្នាដែលយើងទាំងអស់គ្នាជាម្ចាស់ប្រទេសមានករណីយកិច្ចនិងមានសិទ្ធិក្នុងការបម្រើនិងការពារជាតិយើងក៏ប៉ុន្តែជាអកុសលដោយសារមានមេដឹកនាំនិងត្រកូលផ្ដាច់ការធ្វើឲ្យពួកយើងខកខានបែកបាក់ប្រាសនៃរាជពីគ្រួសារមិនបានពង្រឹងជាតិយើងតាមអ្វីដែលយើងបានរៀបចំនិងប្រឹងធ្វើយ៉ាងណាក៏ដោយក្នុងនាមជាអ្នកនយោបាយដែលត្រូវបានគេគម្រាមកំហែងបែកបាក់ប្រពន្ធកូនមករស់នៅយ៉ាងឆ្ងាយពីស្រុកកំណើតនេះអាត្មាយល់ឃើញថាគណៈបកសង្គ្រោះជាតិចាប់ពីពេលនេះតទៅយើងត្រូវមានសាលានយោបាយបំពាក់បំពន់ស្មារតីបង្កើនព្រលឹងជាតិឲ្យបានកាន់តែខ្ពស់ស្របតាមប្រសាសន៍របស់លោកសំរងស៊ីដែលធ្លាប់បានលើកឡើងម្ដងជាពីរដងថាសាលានយោបាយរបស់លោកសំរងស៊ីមានគុណភាពនិងមានប្រយោជន៍សម្រាប់ជាតិរហូតដល់ធ្វើឲ្យរបបផ្ដាច់ការដែលអ៊ូតថាខ្លួនខ្លាំងពីជំរឿនគុណវិស័យប៉ុន្តែនៅតែតាមបំបែកនិងឆ្មុកយកធនធានមនុស្សពីគណៈបកសង្គ្រោះជាតិដែលមានអតីតភាពមកពីគណៈបកសំរងស៊ីនេះគឺជាការឆ្លុះបញ្ចាំងកាន់តែច្បាស់ថាក្រុមការដឹកនាំរបស់លោកសំរងស៊ីនិងសហការីគណៈបកសង្គ្រោះជាតិនៅក្រៅប្រទេសគឺជាគណៈបកមួយដែលមានគុណភាពនិងធានាថាមិនធ្វើឲ្យប្រជារាស្ត្រអស់សង្ឃឹមឆ្លោះតាមរយៈការទាក់ទាញនិងដណ្ដើមយកធនធានមនុស្សពីគណៈបកនេះមានន័យថាធនធាននៅក្នុងគណៈបកពិតជាមានគុណភាពនិងមានគុណវុឌ្ឍិគ្រប់គ្រាន់ដើម្បីបន្តផែនការជាតិរបស់ពលយើងញាតិញោមពុទ្ធបរិស័ទញាតិញោមជនរួមជាតិនៅចំពោះមុខនេះអាត្មាគិតថាសាលានយោបាយរបស់គណៈបកសង្គ្រោះជាតិមិនចាំបាច់មានអគារក៏ប៉ុន្តែយើងមានជំនឿលើការដឹកនាំនិងគោលការណ៍របស់ពួកយើងដូចជាថ្ងៃនេះជាដើមចាប់ពីពេលនេះតទៅយើងគ្រប់គ្នា
ត្រូវចេះគ្រប់គ្រងពលរដ្ឋមានឲ្យបានច្បាស់លាស់ដើម្បីធ្វើផែនការជាតិឲ្យបានត្រឹមត្រូវក្នុងឋានៈជាអ្នកដឹកនាំសាខាបកក្នុងឋានៈជាអ្នកដឹកនាំក្រុមនីមួយៗយើងមិនអាចបណ្ដេតបណ្ដោយនឹងនិយាយភាសាតាមគីថានិងបំណងដែលគេចង់បំបែកយើងនោះទេយើងត្រូវតែមានភាពឆ្លៀសវិเป็นប្រសពក្នុងការតាមដានពលរដ្ឋមានវិភាគស្ថានភាពឲ្យបានត្រឹមត្រូវដោយមិនជឿតាមការបំបែករបស់ក្រុមណាមួយនោះទេដោយញាតិញោមលោកស្រីបានជ្រាបស្រាប់ហើយថាបំណងរបស់គូបដិបកគឺធ្វើយ៉ាងណាឲ្យយើងបែកបាក់គ្នាដែលគេធ្លាប់បានធ្វើកាលពីឆ្នាំ2017កន្លងទៅគឺគេកាត់ក្បាលម៉ាស៊ីនពុះទ្រូងនិងរូងយោធ្លើមគឺថ្នាក់មូលដ្ឋានរបស់ពួកយើងក៏ប៉ុន្តែគ្មានប្រសិទ្ធភាពដោយសារថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិទាំងនៅក្បាលម៉ាស៊ីននិងនៅក្នុងថ្នាក់មូលដ្ឋានមានគោលការណ៍ជាតិច្បាស់លាស់និងមានឆន្ទៈរឹងមាំយល់ជ្រាបច្បាស់អំពីពលដែលមានពិតនិងពលដែលមានមិនពិតជាពិសេសអំពីបំណងរបស់សត្រូវដែលមិនត្រឹមតែបំផ្លាញស្មារតីនិងទឹកចិត្តជាតិប៉ុណ្ណោះទេពួកគេមានបំណងចង់ប្រគល់ជោគវាសនាជាតិកម្ពុជាឲ្យទៅប្រទេសជិតខាងដោយឆ្លុះបញ្ចាំងមើលទិដ្ឋភាពនិងបទពិសោធន៍3ឆ្នាំក្រោយការរំលាយគណៈបកសង្គ្រោះជាតិនិង2ឆ្នាំក្រោយពីការបង្កើតគណៈបកសង្គ្រោះជាតិនេះស្មាថាក្នុងការងារចំពោះមុខរបស់លោកមែនវណ្ណាដែលជាប្រធានគណៈបកសង្គ្រោះជាតិក្រៅប្រទេសថ្មីលោកបានលើកបញ្ជាក់នៅក្នុងខ្លឹមសារដើមថាយើងត្រូវពង្រឹងរចនាសម្ព័ន្ធរបៀបរៀបរយឲ្យចេះធ្វើការឲ្យមានប្រសិទ្ធភាពហើយនៅក្នុងនោះអ្វីដែលលោកមែនវណ្ណាបានបញ្ជាក់យ៉ាងច្បាស់ថាយើងត្រូវទម្លាក់រឿងបុគ្គលមួយអន្លើហើយយើងត្រូវពង្រឹងការងាររួមឲ្យបានកាន់តែល្អប្រសើរនេះគឺជាអ្វីដែលជាបំណងរបស់អាត្មាដែលជាអ្នកស្រឡាញ់អ្នកប្រជាធិបតេយ្យចង់ឃើញរបៀបការងារនិងការដឹកនាំរបស់គណៈបកសង្គ្រោះជាតិតាមគោលការណ៍និងពង្រឹងរចនាសម្ព័ន្ធឲ្យរឹងមាំនៅក្នុងការគ្រប់គ្រងការងារនិងរចនាសម្ព័ន្ធរបស់គណៈបកឲ្យបានកាន់តែរឹងមាំនិងការងារឲ្យបានកាន់តែមានប្រសិទ្ធភាពខ្ពស់នេះគឺថ្នាក់ដឹកនាំគ្រប់សាខាទាំងអស់ត្រូវចូលរួមចំណែកអនុវត្តនិងទទួលផែនការពីថ្នាក់ដឹកនាំគណៈបកនៅក្នុងពេលតែមួយនេះដែរពេលវេលាដ៏សមរម្យសម្រាប់គណៈបកសង្គ្រោះជាតិជាពិសេសថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិក្រៅប្រទេសថ្មីដែលបានប្រកាសចេញអំពីគោលការណ៍និងផែនការនៃការពង្រឹងបកនេះគឺសមស្របទៅតាមកលៈទេសៈហើយបើអាចមានលទ្ធភាពពង្រឹងការងារនៃការគំណែតម្រង់ការដឹកនាំបកការគំណែតម្រង់តាមសាខាបកឲ្យថ្នាក់ដឹកនាំប្រធានសាខាបកនីមួយៗមានសមត្ថភាពក្នុងការដឹកនាំសាខារបស់ខ្លួនក្នុងការគ្រប់គ្រងនិងការដោះស្រាយបញ្ហានៅតាមសាខាបករបស់ខ្លួនដោយមិនវិចខ្ចប់បញ្ហាដែលកើតឡើងតាមសាខាបាញ់ទៅឲ្យថ្នាក់ដឹកនាំនៅក្នុងថ្នាក់ដឹកនាំកម្ពុជានៃគណៈបកសង្គ្រោះជាតិដើម្បីធានាថាថ្នាក់ដឹកនាំសាខាបកគ្រប់សាខាមានសមត្ថភាពដោះស្រាយបញ្ហាទីក្នុងបករបស់ខ្លួនគឺគណៈបកសង្គ្រោះជាតិក្រៅប្រទេសត្រូវចាប់ផ្ដើមចេញដំណើរបើកសាលានយោបាយបកដើម្បីពន្ធានានិងពង្រឹងសមត្ថភាពឲ្យថ្នាក់ដឹកនាំតាមសាខានីមួយៗមានលទ្ធភាពដឹកនាំនិងជំរុញឲ្យគណៈបកសង្គ្រោះជាតិកាន់តែមានសក្តានុពលនៅក្នុងការប្រកួតប្រជែងយកជ័យជំនះជូនរាជខ្មែរក្នុងពេលដ៏ខ្លីខាងមុខក្នុងដំណើរតែមួយនេះដែរស្របតាមប្រសាសន៍របស់លោកប្រធានគណៈបកសង្គ្រោះជាតិក្រៅប្រទេសថ្មីមែនវណ្ណានិងសហការីស្មារតីថាដើម្បីកែតម្រង់ឲ្យបកមួយទទួលបានការគាំទ្រនិងមានប្រសិទ្ធភាពយើងត្រូវហ៊ានអាកាត់ចំពោះមន្ត្រីបកមួយចំនួនដែលមិនប្រឹងទទួលផែនការនិងអនុវត្តផែនការស្របតាមគោលការណ៍ដែលបកបានដាក់ចេញទាក់ទងនឹងបញ្ហាកំណែតម្រង់រៀបចំរចនាសម្ព័ន្ធនេះយើងត្រូវពុះពៀស្ទើរតែការងារខ្លះយើងមិនហ៊ានអាកាត់ទេផងពីព្រោះគណៈបកប្រឆាំងចាប់ផ្ដើមធ្វើការដើម្បីការពារផលប្រយោជន៍ប្រជារាស្ត្រខ្មែរគឺយើងគ្រប់គ្នាលះបង់ពេលវេលាសេចក្តីសុខសុភមង្គលមិនត្រឹមតែប៉ុណ្ណោះថវិកាដកចេញពីហោប៉ៅរបស់ខ្លួនមានអតីតភាពជាមួយគ្នាយ៉ាងយូរដូច្នេះពិបាកក្នុងការអាកាត់កែតម្រង់ដកមនុស្សនិងដាក់មនុស្សណាស់ក៏ប៉ុន្តែដើម្បីឲ្យឆ្លើយតបទៅជាមួយនឹងស្ថានភាពនយោបាយដែលត្រូវការធនធានមនុស្សរងនឹងការពីបកនោះយើងប្រហែលជាត្រូវមានយុទ្ធសាស្ត្រក្នុងការរៀបចំបកឲ្យបានកាន់តែល្អប្រសើរ
ការថ្លែងសារអបអរសាទររបស់អាត្មាក្នុងគម្រប់ខួប2ឆ្នាំនៃគណៈបក្សសង្គ្រោះជាតិនេះសូមអបអរសាទរដែលបានស្ដាប់ប្រសាសន៍លោកប្រធានគណៈបក្សសង្គ្រោះជាតិថ្មីមែនវណ្ណាធ្វើឲ្យអាត្មាមានក្តីសង្ឃឹមនិងធ្វើការបដិញ្ញាថារួមដំណើរជួយគណៈបក្សសង្គ្រោះជាតិតាមសមត្ថភាពដែលអាត្មាមានលើពីនោះទៅទៀតក្រុមប្រឹក្សាពិបាលលេខវត្តភ្នំសេរីនិងអនុគណៈកម្មការទាំង6នៃគណៈកម្មការវត្តភ្នំសេរីក៏យើងមានការបដិញ្ញាចិត្តត្រៀមខ្លួនគ្រប់ពេលវេលាដើម្បីជួយជ្រោមជ្រែងគណៈបកមួយនេះឲ្យបានកាន់តែមានប្រសិទ្ធភាពហើយទទួលបានការគ្រប់គ្រងកាន់តែច្រើនពីមជ្ឈដ្ឋានជាតិនិងអន្តរជាតិសូមចម្រើនពរលានិងអរគុណពុក ខ្ញុំបកណាសូមអរគុណគុណពុទ្ធបន្ទិញដែលជាស្តង់ដ៏គំរូដល់យើងទាំងអស់គ្នាដែលបដិជគុណបានមានសង្ឃអវាទយ៉ាងល្អដើម្បីឲ្យពួកយើងដែលជាថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិត្រង់ត្រាប់នៅដំបូន្មានរបស់បដិជគុណ